រមម្នាក់រងរបួសធ្ងន់ដោយសារផ្ទុះគ្រាប់មីនតោនក្នុងអំឡុងភ្ជួររាស់ដីដាំដំឡូងដោយប្រើត្រាក់ទ័រនៅក្នុងភូមិកន្ទួតឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារកាលពីថ្ងៃទី28ខែមេសាឆ្នាំ2022លោកលីងយុទ្ធអភិបាលរងស្រុកជាំខ្សានបានបញ្ជាក់ថាបរិសុទ្ធរូបនោះត្រូវបានក្រុមគ្រួសារដឹកទៅព្យាបាលភ្លាមៗនៅមន្ទីរពេទ្យក្នុងក្រុងសៀមរាបលោកលីងយុទ្ធអភិបាលរងស្រុកជាំខ្សានបានប្រាប់ឲ្យអ្នកសារព័ត៌មាន SVM ដឹងថាករណីផ្ទុះគ្រាប់មីនតោនបានធ្វើឲ្យបរិសុទ្ធដែលមានអាយុ42ឆ្នាំនោះរងរបួសបាក់ឆ្អឹងខ្មងជើងធ្ងន់ធ្ងរហើយត្រាក់ទ័រក៏ត្រូវបានខូចខាតផងដែរមកតាមអភិបាលរងស្រុកជាំខ្សានបរិសុទ្ធរូបនោះគឺជាម្ចាស់ត្រាក់ទ័រដែលត្រូវគេជួលឲ្យភ្ជួររាស់ដីដាំដំឡូងនៅត្រង់ចំណុចអូសឹងខាងកើតភូមិកន្ទួតឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារសូមរំលឹកថាករណីផ្ទុះគ្រាប់មីនតោននៅស្រុកជាំខ្សាននេះក៏ធ្លាប់បានកើតឡើងជាច្រើនលើកមកហើយពោលគឺនៅថ្ងៃទី8ខែមេសាក៏មានករណីផ្ទុះគ្រាប់មីនតោនក្នុងអំឡុងពេលភ្ជួររាស់ដីដាំដំឡូងដោយប្រើត្រាក់ទ័រដែលបណ្ដាលឲ្យអ្នកបើកបរត្រាក់ទ័រម្នាក់រងរបួសធ្ងន់តែបច្ចុប្បន្នបរិសុទ្ធដែលរងគ្រោះនោះបានជាសះស្បើយហើយអភិបាលស្រុកជាំខ្សានបានបញ្ជាក់ថាទីតាំងដែលមានករណីផ្ទុះគ្រាប់មីនតោនដដែលៗនោះគឺជាទីតាំងដែលអាជ្ញាធរមីនកំពុងតែសិក្សានិងស្រាវជ្រាវក្របមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះខណៈបច្ចុប្បន្នអាជ្ញាធរមីនបាននឹងកំពុងតែប្រតិបត្តិការរំដោះមីននៅក្នុងខេត្តព្រះវិហាររយៈពេលចុងក្រោយនេះអាជ្ញាធរមីនក៏បានរកឃើញនិងដោះចេញក្របមីនប្រមាណជាង10គ្រាប់ផងដែរនៅក្នុងខេត្តព្រះវិហារលោកលីងយុទ្ធបានលើកឡើងថាកន្លងមកអាជ្ញាធរមីននិងអាជ្ញាធរស្រុកបានអំពាវនាវផ្សព្វផ្សាយនិងអប់រំដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានអំពីហានិភ័យគ្រោះថ្នាក់ដោយសារគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាពិសេសណែនាំឲ្យពលរដ្ឋជៀសឆ្ងាយនិងកុំប៉ះពាល់គ្រាប់មីនដែលមិនទាន់ផ្ទុះហើយត្រូវរាយការណ៍ទៅអាជ្ញាធរមីនភ្លាមៗបើកាលណាប្រទះឃើញគ្រាប់មីននៅកន្លែងណាមួយគ្រាន់តែត្រឹមមួយខែមេសានេះមានករណីផ្ទុះគ្រាប់មីនតោនបានកើតឡើងជាច្រើនករណីក្នុងនោះកើតឡើងនៅក្នុងខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យភាគច្រើនកើតឡើងក្នុងពេលភ្ជួររាស់ដីដាំដំណាំទាំងអស់ករណីផ្ទុះគ្រាប់មីនខ្លះបានធ្វើឲ្យមនុស្សជាច្រើននាក់បានស្លាប់បាត់បង់ជីវិតហើយខ្លះទៀតរងរបួសស្រាល